នៅពេលដែលយើងចង់រៀនហែលទឹកដំបូងតែយើងអត់ដឹងចាប់ដើមពីណាទៅណាទៅអត់តែឥឡូវមកមើលមេរៀនទី1របស់គ្នាមេរៀនទី1ហ្នឹងយើងរៀនគោះជើងចាប់ដើមដំបូងពេលហែលទឹកយើងធ្វើលំហាត់ជើងសិនធ្វើម៉េចលំហាត់ជើងយើងឲ្យត្រង់ចេះលើក្រោមលើក្រោមមកយើងអាចធ្វើលំហាត់ដល់1នាទី3ដងក៏បានដែរពេលយើងអត់ទាន់ចេះសោះឬក៏យើងទៅទីអាចរៀនធ្វើលំហាត់មួយសិនបានជាងគឺជើងអញ្ចឹងលើក្រោមលើក្រោមបាន1នាទី3ដងតែតិចហាមចង់ជើងឡើងលើចេះខុសនឹងអត់ល្អធ្វើឲ្យយើងទៅធាក់មកអត់បានទឹកជើងចង់ជើងយកឲ្យត្រង់ហើយឲ្យត្រង់ប៉ុន្តែកុំប្រឹងតែយើងប្រឹងខ្លាំងពេកធ្វើឲ្យយើងរវល់កពើអញ្ចឹងយើងបទូឲ្យទុនតាមទឹកហ្នឹងមកហើយហាមបត់ជង្គង់ខ្លាំងពេកយើងទម្លាប់ជើងឲ្យត្រង់ប៉ុន្តែទុនឬដៃយើងអាចកាន់ចិត្តក៏បានដែរកាន់ទៀតទូលើក្រោមលើក្រោមហ្នឹងបន្ទាប់ពីយើងបានរៀនគោះជើងហើយលំហាត់អង្គុយគោះជើងវិញហើយឥឡូវយើងមករៀនដកដង្ហើមសិននិយាយទៅហែលទឹកមូលដ្ឋានគ្រឹះសំខាន់បំផុតគឺការគោះជើងហើយនិងដកដង្ហើមនៅតែយើងធ្វើលំហាត់ពីរនឹងបានល្អយើងក៏ឆាប់ចេះហែលដែរតារបៀបដកដង្ហើមទី1យើងស្រូបចូលតាមមាត់ផ្លុំវិញចេញតាមច្រមុះយើងព្យាយាមធ្វើលំហាត់អញ្ចឹងលើគោកឲ្យបាន10ដងឲ្យសិនមកដកដង្ហើមចូលតាមមាត់ផ្លុំតាមច្រមុះដល់ពេលយើងធ្វើអញ្ចឹងស្ទាត់ហើយយើងចាប់ដើមធ្វើជាមួយទឹកម្ដងដូចគ្នាពេលនៅលើគោកយើងដកដង្ហើមចូលតាមមាត់ហើយនៅក្នុងទឹកយើងផ្លុំចេញតាមច្រមុះយើងអាចធ្វើលំហាត់នឹង10ដង3សេទៅធ្វើថ្មីឲ្យស្ទាត់ហើយមួយទៀតចំណុចសំខាន់យើងអាចនៅលើគោកយូរចេះបានបើយើងចំណាយពេលនៅលើគោកយូរដកដង្ហើម2 3តង់ខុសហើយធ្វើម៉េចដកតែមួយហើយទៅក្រោមវិញជាមួយខ្ញុំធ្វើមើលខ្ញុំដក2ដងចឹងអត់អាហ្នឹងអត់ល្អដក2ដងហ្នឹងត្រូវការដកតែម្ដងហើយលំហាត់នឹងដែរយើងធ្វើឲ្យលះហាស់តែយើងធ្វើយឺតយឺតពេកក៏អត់ទៅល្អដែរព្រោះដល់លំហាត់បន្ទាប់ទៀតយើងត្រូវការដកឲ្យលះហាស់តិចបានយើងឆាប់ចេះហាលឿនបន្ទាប់ពីយើងរៀនដកដង្ហើមមកហើយយើងចេះចំណុចងើប10ដងហើយដង្ហើមយើងទាត់ហើយឥឡូវយើងមករៀនរបៀបគោះជើងម្ដងរបៀបគោះជើងឡើងវិញឥឡូវយើងត្រូវការគេងកាប់មុខហើយគោះជើងនិយាយទៅដូចលំហាត់យើងអង្គុយគោះជើងដូចលំហាត់ទី1ដែរប៉ុន្តែយើងកាន់ក្តារនៅលើគោកកាន់ក្តារខ្លួនចេះពាក់កណ្ដាលខ្លួននៅលើគោកពាក់កណ្ដាលខ្លួនឲ្យត្រង់ហើយដៃយើងឲ្យត្រង់ស្មាយើងហាមអញ្ចឹងយើងឲ្យត្រង់មើលទៅក្រោមហើយគោះជើងលើក្រោមទៅតម្រង់ជើងរក្សាដដែលអត់បត់ជង្គង់ចេះកជើងក៏អត់បត់ដែរកជើងឲ្យត្រង់ជើងឲ្យត្រង់ដែរប៉ុន្តែជើងធ្វើឲ្យវាអត់ទន់ប្រឹងឲ្យរឹងតែយើងប្រឹងទៅអត់ល្អហើយជាងមុខយើងមើលទៅក្រោមមើលទៅមុខមើលទៅក្រោមមើលទៅមុខយើងធ្វើអញ្ចឹងដើម្បីឲ្យកយើងសុំល្អហើយដល់ពេលយើងមកវគ្គកាន់ក្តារគោះជើងយើងអាចកយើងសុំក្តារអាចដកដង្ហើមបានស្រួលជាងគោះជើងអាច1នាទី3ដងក៏បានឬក៏បើយើងចាប់ជើងហើយយើងអាចគោះជើងតែ30នាទីក៏បានដែរបន្ទាប់ពីយើងគេងពាក់កណ្ដាលខ្លួននៅលើគោកពាក់កណ្ដាលខ្លួនក្នុងទឹកបានល្អហើយឥឡូវយើងមករៀនលំហាត់គោះជើងបន្ទាប់ទៀតសិនហ្នឹងយើងដាក់ដៃលើចុះកាន់ដៃយើងទៅលើចុះតមកយើងធាក់ជើងយកមកក្រោយជើងមកចាប់ដើមគោះជើងលើក្រោមលើក្រោមយើងតម្រង់ជើងរក្សាដោយលំហាត់ទី3មិញដែរគោះជើងពាក់កណ្ដាលខ្លួនលើគោកពាក់កណ្ដាលខ្លួនក្នុងទឹកមិញដែរណាហាមបត់ជង្គង់កជើងឲ្យត្រង់ហើយបធូរខ្លួនហើយចំណុចសំខាន់នៃលំហាត់ហ្នឹងយើងហាមផងខ្លួនឡើងលើចេះពេលច្រើនជើងយើងចិត្តតែលិចអត់លឺសំឡេងដោយសារយើងប្រឹងស្មាឡើងលើខ្លាំងពេកដល់ពេលអញ្ចឹងទៅជើងយកលឺសំឡេងព្យាយាមតម្លាក់ស្មាចោលឲ្យទៀបហើយជើងយើងដល់របៀបដែរមកតែបើសិនជាយើងលើកស្មាខ្លាំងខ្ពស់ពេកធ្វើឲ្យជើងលិចពេញលិចអត់ទោះបីយើងប្រឹងគោះខ្លាំងមិនក៏ដល់តែលិចដែរអញ្ចឹងព្យាយាមតម្លាក់ស្មាចោលឲ្យទៀបហើយមើលទៅមកត្រង់បើសិនជាអ្នកល្អជើងអីអត់ទៅចុកជើងហើយអាចធ្វើលំហាត់នឹង1នាទី3ដងក៏បានឬក៏4ដងក៏បានដែរព្រោះឲ្យលំហាត់នឹងសំខាន់ទៅមុខទៀតតែបើឆាប់ចុកជើងអាចធ្វើ30វិនាទីទៅមើលនាឡិកាខ្លួនឯងឬក៏យើងមកហត់យើងអាចឈប់បានអីទេបន្ទាប់ពីយើងបានរៀនដកដង្ហើមហើយនឹងរៀនគោះជើងបានចេះមួយចំនួនហើយឥឡូវយើងមកដល់វាបតែខ្លួនម្ដងបើសិនជាអ្នកអាចខ្លាចទឹកខ្លាំងអីអាចធ្វើទៅខ្ញុំចាក់បានបតែខ្លួនឬថាយើងធ្វើម៉េចធ្វើមកឲ្យប៉ោងស្រូបចោលច្រើនជើងសួតធ្វើមកឲ្យប៉ោងហើយស្រឡងមើលទៅបាក់ណាងហើយព្យាយាមប្រឡែងដៃពីអញ្ចឹងម្ដងតិចម្ដងតិចមកក៏ប្រឡែងម្ដងទាំងអស់ដោយសារតែយើងភ័យ តែខ្ញុំធ្វើសម្រាប់អ្នកភ័យឲ្យមើលសិនបើយើងភ័យយើងអាចធ្វើអញ្ចឹងបានឃើញតែដុតទី1សុកចោលឲ្យច្រើនធ្វើមកឲ្យប៉ោងទី2មើលទៅក្រោមទី3អាចប្រឡែងដៃម្ដងពីរដងតិចបានតើយើងមានអារម្មណ៍ថាយើងអាចស៊ាំតែបានយើងធ្វើលំហាត់សម្រាប់អ្នកអត់សូវខ្លាចទឹកយើងអាចធ្វើអញ្ចឹងយកមកក៏បានដែរធ្វើមកឲ្យប៉ោងមើលទៅក្រោមហើយលាដៃត្រង់ចំហៀងចេះដូចយន្តហោះអាហ្នឹងហៅ airplane អាហ្នឹងតោះជាមួយលោកគ្រូធ្វើឲ្យមើល ចាំចេះអត់ទៅធំទឹកអត់ដឹងចេះចេះមកអាប់ចេះមកអាប់ចេះ ព្យាយាមធ្វើលំហាត់នឹងឲ្យស្ទាប់បដែកខ្លួនឲ្យបានល្អទៅយើងអាចចេះលំហាត់បដែកខ្លួនមកបានទៀតហើយវាបដែកខ្លួនមានស្រួលលំញសំខាន់មួយទៀតយើងប្រឹងតែយើងប្រឹងរឹងឬក៏យើងមើលទៅមុខធ្វើយើងដែរហើយមួយទៀតតែប្លង់ខ្យល់ចេញលំហាត់ហ្នឹងយើងទុកខ្យល់ជាប់ស្រូបខ្យល់ចូលឲ្យច្រើនធ្វើឲ្យប៉ោងទុកខ្យល់ជាប់ហាមប្លង់ខ្យល់ចេញហាមមើលទៅមុខហើយហាមរឹងខ្លួនតែ3ហ្នឹងយើងធ្វើខុស3ហ្នឹងដល់យើងលិចឲ្យជាមួយលោកគ្រូធ្វើមើលឃើញលោកគ្រូលេចទៅផងបាត់ហើយគឺថាយើងធ្វើយើងរឹងពេកហើយយើងប្លង់ខ្យល់ចេញអស់ចំណាំថាបើសួតយើងអត់មានខ្យល់ច្រើនទេយើងអត់ដែរទេធ្វើម៉េចឲ្យមានខ្យល់ក្នុងសួតយើងរហូតដើម្បីឲ្យយើងដែរបានបន្ទាប់ពីលំហាត់បដែកខ្លួនមុនយើងធ្វើដៃ airplane ធ្វើមកប៉ោងមកទៅក្រោមហើយបដែកខ្លួនធ្វើដៃយន្តហោះយកឥឡូវយើងមកបូកជាមួយអបជង្គង់ម្ដងវាបដែកខ្លួនមួយទៀតធ្វើមកប៉ោងដែរដូចគ្នាដូចលំហាត់មុនមើលទៅបាត់អាងហើយយើងយកដៃយើងអបជង្គង់ឲ្យជាប់ជាមលំហាត់ហ្នឹងយើងកុំស្លន់បើថាអ្នកភ័យអីនៅសៀមដោយសារតែពេលយើងប្រឹងរឹងខ្លួនធ្វើឲ្យយើងឃ្លោងចុះឃ្លោងឡើងតែបើយើងបធូរខ្លួនតាមទឹកទៅយើងនៅសៀមនឹងល្អហើយលំហាត់ហ្នឹងអាចនៅឆ្ងាយពីចឹងទេដោយសារតែពេលយើងអបជង្គង់ទៅក្បាលយើងហាក់ទៅមុខអាចទៅមុខបានមួយជាងតែអត់ទៅឈឺអីតែព្យាយាមឲ្យឆ្ងាយពីចឹងមកបានល្អសម្រាប់ការផាត់សោះដែលខ្ញុំធ្លាប់ជួបអ្នកខ្លះគាត់អត់ហ៊ានអបជង្គង់ចឹងយកមកអញ្ចឹងអាចធ្វើដៃចេះសិនបានវាដៃត្រង់ airplane មើលទៅក្រោមហើយវាអបកាន់ជង្គង់ម្ដងតិចមិនចាំអបណែនេះវាកាន់ម្ដងតិចម្ដងតិចសិនណាយល់អត់ហើយមួយទៀតបើសិនជាយើងមើលក្នុងទឹករហូតភ្លេចបញ្ជាក់ពីលំហាត់មុនមុនមើលទៅក្នុងទឹកយើងកុំបិទភ្នែកព្រោះធ្លាប់ជួបសិស្សខ្លះគាត់បិទភ្នែកនៅក្នុងទឹកយើងបើកភ្នែកធម្មតាកុំភ័យយើងបធូរអារម្មណ៍ពេលហែទឹកយើងភ័យយើងអត់ចេះហែទឹកទេហើយចំណាយពេលយូរបានយើងអាចចេះបានអញ្ចឹងបធូរអារម្មណ៍មួយមួយពេលហែទឹកតោះបន្ទាប់ពីយើងចេះបដែកខ្លួនចេះគោះជើងហើយមកចេះដកដង្ហើមហើយឥឡូវលោកគ្រូនឹងបរៀនពីរបៀបបដែកខ្លួនបន្តទៀតសិនហ្នឹងស្រួលឲ្យយើងគ្រាន់តែដាក់ដៃយើងទាំងពីរកាន់ជាងកុំធំពេកកុំទូចពេកមកល្មមមកប៉ុនស្មាយើងបានហើយខ្ញុំប៉ុនស្មាហើយធ្វើមកឲ្យប៉ោងមកទៅក្រោមគ្នាធ្វើម៉េចឲ្យជើយើងតែមកក្រោយស្មាណាចំណុចសំខាន់លំហាត់ហ្នឹងឲ្យតែយើងធ្វើមកឲ្យប៉ោងមើលទៅបាត់ក្រោមហើយដៃយើងត្រង់ហើយស្មាទៀតឲ្យឡើងទៅស្មាយើងឡើងឧទាហរណ៍ស្មាយើងឡើងបន្តិចជើយើងដឹងលិចទេអញ្ចឹងព្យាយាមមើលទៅបាត់អាងខ្លួនឲ្យត្រង់ហើយមួយទៀតតាគៀកយើងឲ្យឡើងលើខ្ពស់ណាយើងឡើងលើខ្ពស់ឃើញកោងទៀតអញ្ចឹងយើងខ្លួនយើងឲ្យត្រង់ស្មើទឹកយកមកបន្ទាប់ពីយើងធ្វើលំហាត់នឹងបានស្ទាត់យើងប្រែខ្លួនប្រហែលជា10វិនាទីហើយយើងឈប់ទៅឥឡូវយើងមកបូកជាមួយគោះជើងដល់សានលំហាត់មួយយើងរៀនគោះជើងហើយត្រូវអត់អញ្ចឹងយើងធ្វើលំហាត់នឹងបូកជាមួយនឹងគោះជើងយើងអាចធ្វើមកដង្ហើមមកដង្ហើមបាន5សេតទៅល្អដើម្បីយើងស្ទាត់សិនណាចាំយើងរៀនដល់ដង្ហើមតាមក្រោយញ៉ាំយើងស្រឡឹងមើលទៅបាត់ក្រោមធ្វើមកប៉ោងហើយយើងអាចគោះជើងអញ្ចឹងមកដង្ហើមពេលយើងអស់ខ្យល់យើងអាចឈប់សិនបានហើយធ្វើអញ្ចឹង5សេតមកយើងអាចចេះគោះជើងមកក្បាច់ទៀតកាន់ជាងបន្ទាប់ពីលំហាត់មុនយើងចេះគោះជើងកាន់ជាងហើយយើងអាចគោះជើងបានហើយកាន់ជាងប្រែខ្លួនគោះជើងបានឥឡូវយើងមករៀនរបៀបដកដង្ហើមនៅពេលដែលយើងគោះជើងនៅពេលដែលយើងគោះជើងយើងអាចដកដង្ហើមពេលដែលលំហាត់ទី2បានលំហាត់ទី2ខ្ញុំធ្លាប់រៀនពីរបៀបដកដង្ហើមប៉ុន្តែយើងផ្លុំអាហ្នឹងធ្វើឲ្យបាត់ផាត់យើងផ្លុំរហូតទេយើងអាចផ្លុំដង្ហើមរហូតចឹងបានដោយសារតែពេលគោះជើងយើងត្រូវការចំណាយពេលមើលទៅក្រោមហែងយូរតិចកំឡុងដល់ពេលយើងគោះជើងអញ្ចឹងបើសិនជាយើងផ្លុំចោលរហូតចេះធ្វើខ្លួនយើងលិចដល់ពេលខ្លួនយើងលិចទៅទោះបីយើងប្រគោះខ្លាំងមិនក៏ដោយតែខ្លួនយើងអត់សូវតែខ្លួនយើងធ្ងន់ដល់យើងយឺតហើយតែលំហាត់ហ្នឹងធ្វើឲ្យយើងស្កប់នៅក្រោមទឹក3វិនាទីហាមកុំខ្យល់ចេញទប់ឲ្យជាប់ចេះយល់អត់ទី1ស្រូបខ្យល់ ចូលមើលទៅក្រោមតែកុំធ្វើមាត់ប៉ោងយកទៅការធ្វើមាត់ប៉ោងស្រូបខ្យល់ចូលឧទាហរណ៍តែនេះទឹកស្រូបខ្យល់ចូលមើលទៅក្រោមទុកឲ្យបាន3វិនាទី1 2 3មុននឹងងើបយើងអាចផ្លុំតាមច្រមុះទៅដល់លើផ្លុំពីក្រោមរហូតដល់លើហើយដល់ទៅហាមតាមមាត់ទៅក្រោមវិញយល់អត់ស្រូបខ្យល់ចូលមាត់លឹបទៅក្រោមទុកឲ្យបាន3វិនាទីតែបើសិនជាអ្នកដង្ហើមវែងអាចទុក15វិនាទីក៏អត់ខុសដែរទុកឲ្យបានយូរល្អតែកុំយូរពេកឬក៏កុំឆាប់ពេកមួយល្មមដែលយើងគិតថាមួយល្មមបានតាក់ជាមួយលោកគ្រូម្ដងទៀតលោកគ្រូធ្វើ5ដងឲ្យមើលណាអូខេនៅវីដេអូមុនលោកគ្រូបានបរៀនពីរបៀបប្រើប្រាស់ដង្ហើមពេលគូសជើងឥឡូវពេលដែលយើងចេះដកដង្ហើមហើយឥឡូវរំលឹកទីសិនពេលមើលទៅក្រោមយើងស្កប់3វិនាទីកុំអាផ្លុំភ្លាមៗស្កប់3វិនាទីបន្ទាប់មកផ្លុំតាមច្រមុះដកដង្ហើមចូលតាមមាត់ហ្នឹងរំលឹកកាលពីវីដេអូមុនឥឡូវលោកគ្រូធ្វើឲ្យមើលយើងប្រើដង្ហើមហ្នឹងបូកជាមួយលំហាត់គូសជើងអ្វីដែលយើងធ្លាប់រៀនការលំហាត់មុនបន្ទាប់មុននឹងមួយទៀតដូចជាវីដេអូទីម៉ានលោកគ្រូអត់ចាំទេតោះឥឡូវមើលលោកគ្រូទីសិនយល់អត់ជើងយើងគោះឲ្យដៃយើងឲ្យត្រង់មើលទៅក្រោមហើយគោះជើងឲ្យជាប់ជើងយើងអត់ឈប់ហ្នឹងយើងគោះឲ្យជាប់រហូតហើយមើលទៅក្រោមហ្នឹងយើងត្រូវការទប់ដង្ហើមឲ្យបាន3វិនាទីតែបើដង្ហើមយើងវិញយើងអាចទប់5វិនាទីបានអត់អីទេហើយយើងងើបមុននឹងងើបយើងត្រូវផ្លុំខ្យល់តាមច្រមុះដល់លើហើយដកចូលតាមមាត់មើលទៅក្រោមវិញហាមចំណាយពេលនៅលើនឹងយូរពេកក៏អត់ល្អដែរតែជាមួយលោកគ្រូធ្វើឲ្យមើលហើយងើបឲ្យបាន5ដងសម្រាប់លំហាត់នឹងដែរយើងអាចងើបឲ្យបាន5ដង3សេតក៏បានឬបើយើងមានកម្លាំងខ្លាំងហើយយើងព្រោះថា5ដងស្រួលពេកយើងអាចធ្វើ10ដង3សេតបានយើងងើបកម្ដងយើងរាប់ម្ដងងើបដល់ទៅខាងម្ដងរាប់ម្ដងហើយជើងយើងរក្សាប៉ុណ្ណាប៉ុណ្ណឹងឲ្យជាប់រហូតនិយាយទៅលំហាត់នឹងស្រួលដែរបើសិនជាយើងធ្វើលំហាត់នឹងស្ទាត់យើងអាចប្រើប្រាស់ក្តារនេះគោះជើងបាននៅលំហាត់ក្រោយទៀតបន្ទាប់ពីយើងរៀនកាន់ជាងមើលទៅក្រោមហើយគោះជើងលំហាត់មុនហើយទៅអត់លំហាត់មុនយើងកាន់ជាងគោះជើងហើយដកដង្ហើមចូលតាមមាត់ស្កប់ឲ្យបាន3វិនាទីហើយមើលទៅក្រោមឥឡូវដល់ពេលដែលយើងធ្វើលំហាត់នោះបានស្ទាត់ហើយឥឡូវយើងមកធ្វើលំហាត់បន្តម្ដងយើងអាចកាន់ក្តារគោះជើងហើយដូចគ្នាដូចយើងកាន់ជាងដែរតែគ្រាន់យើងដូរមកកាន់ក្តារម្ដងតោះជាមួយលោកគ្រូទាំងអស់គ្នាយើងអាចធ្វើលំហាត់នឹង15ម៉ែត្រឬក៏10ម៉ែត្រ3ដងឲ្យបាននិយាយទៅយើងធ្វើតស្ទាត់កាន់ក្តារនឹងគូជើងស្ទាត់ហើយបើយើងដូរលំហាត់មួយទៀតបន្ទាប់ពីយើងកាន់ក្តារវគ្គមុនយើងកាន់ក្តារខាងលើនេះទៅអត់ហើយយើងគូជើងមើលទៅក្រោមដកផ្លុំខាងទៅច្រមុះមើលទៅមុខវិញឥឡូវយើងបដូរមកកាន់ខាងក្រោមនេះម្ដងមើលដៃលោកគ្រូកាន់ហើយដៃមេមួយនៅក្រោមរៀបដៃ4រៀបនៅលើចេះយល់អត់ដៃយកត្រង់ហើយមើលទៅក្រោមមើលទៅមុខតាមើលលោកគ្រូគូទាំងអស់គ្នាលំហាត់នឹងយើងអាចធ្វើឲ្យ start ដូចគ្នាយើងព្យាយាមធ្វើឲ្យ start មកដើម្បីដល់លំហាត់មួយទៀតយើងបែរដល់ទៅខាងចំហៀងបន្ទាប់ពីយើងគូសជើងកាន់ក្តារខាងក្រោមនេះ start ពីលំហាត់មុនឥឡូវយើងដល់លំហាត់ថ្មីគឺវគ្គកាន់ក្តារដៃម្ខាងកាន់ក្តារដៃម្ខាងចេះដៃម្ខាងទៀតនៅក្រោមហើយកាន់នៅចំកណ្ដាលណាហើយចំកណ្ដាលក្តារដើម្បីមានលំនឹងល្អនៅក្រោមហើយវាចំហៀងម្ដងដើម្បីធ្វើលំហាត់នឹងល្អទីមួយយើងត្រូវការធ្វើលំហាត់នៅលើគោកមួយសិនដើម្បីឲ្យយើងស្ទាត់ពីលើគោកឲ្យហើយដើម្បីយើងចុះទឹកយើងធ្វើបានល្អយើងតោះជាមួយលោកគ្រូទីមួយយើងឡើងលើគោកយើងកេងពាក់កណ្ដាលខ្លួនណាពាក់កណ្ដាលខ្លួនយើងនៅលើគោកពាក់កណ្ដាលខ្លួនយើងនៅក្នុងទឹកដូចចេះដៃមួយនៅក្រោយដៃមួយនៅមុខមើលទៅបាត់ក្រោមហើយបាយចំហៀងពេលមើលទៅក្រោមយើងត្រូវការធ្វើដូចលំហាត់មុនដែរនិយាយទៅយើងត្រូវការស្កប់ពេល3វិនាទីពេលនៅក្រោមទឹកកុំអាផ្លុំជីភ្លាមៗ ទុកពេល3នាទីមើលក្រោម1 2 3ផ្លុំតាមច្រមុះដកចូលតាមមាត់គ្រូធ្វើ5ដងឲ្យមើលត្រូវចាំថាលំហាត់ហ្នឹងយើងអាចមើលទៅមុខបានទេយើងអាចមើលបាននៅក្រោមហើយនឹងចំហៀងនៅក្រោមហើយនៅចំហៀងហើយបន្ទាប់ពីយើងធ្វើមួយខាងស្ទាត់ហើយយើងដូរដៃម្ដងដៃនេះខាងនេះនៅក្រោយម្ដងដៃខាងនេះកាន់ក្តារម្ដងហើយមើលទៅក្រោមមើលទៅខាងស្ដាំម្ដងយើងធ្វើមួយខាងមួយខាងលំហាត់ហ្នឹងហាមមើលទៅមុខត្រូវចាំហាមមើលទៅមុខតែយើងមើលទៅមុខគឺខុសហើយលំហាត់ហ្នឹងហើយមួយទៀតបើចង់ធ្វើលំហាត់ហ្នឹងបានអូនៅពេលដែលយើងនៅក្នុងទឹកយើងអាចលួចបវលស្មាមកបន្តិចយើងអាចងាកតកមកអញ្ចឹងបានតែយើងងាកមកតកមកអញ្ចឹងព្រោះយើងពិបាកងាកឃើញអត់អញ្ចឹងយើងបែរស្មាមិនទៀតសម្រាប់ពេលក្នុងទឹកដោយសារពេលនៅលើគោកអញ្ចឹងយើងបែរទៅយើងឈឺខ្លួនបន្តិចដោយសារគេលើថ្មអញ្ចឹងចាំដល់វគ្គក្នុងទឹកចាំធ្វើឲ្យមើលម្ដងទៀតបន្ទាប់ពីយើងធ្វើលំហាត់ចំហៀងបែរចំហៀងនៅលើគោកហើយលំហាត់មុនយេយើងគេងទឹកកដាខ្លួននៅលើទឹកកដាខ្លួនទៀតនៅក្នុងទឹកខាងមុខតមកយើងកាន់ដៃម្ខាងចុងកដាលហើយយើងបែរចំហៀងទៅអត់ឥឡូវយើងធ្វើលំហាត់ហ្នឹងនៅក្នុងទឹកម្ដងព្យាយាមដូចលោកគ្រូប្រាប់លំហាត់មុនចឹងយើងព្យាយាមលួចបែរស្មាបន្តិចដើម្បីយើងស្រួលដកដង្ហើមទី1កាន់ក្តារនៅពាក់កណ្ដាលមើលទៅក្រោមហើយគូជើជាប់កុំភ្លេចរឿងគូជើជាប់ជើយើងអាចឈប់បានទេតោះព្យាយាមលំហាត់គូជើងដូចលំហាត់មុនដូចគ្នាហើយលំហាត់ដង្ហើមទប់ឲ្យជាប់សំខាន់គេលោកគ្រូនិយាយតែកុំផ្លុំដង្ហើមចោលព្យាយាមទប់ឲ្យជាប់បាន3ឬក៏5វិនាទីយ៉ាងយើងផ្លុំហើយបែរទៅដង្ហើមហើយបែរហ្នឹងលួចងាកស្មាទៅលើបន្តិចដើម្បីឲ្យយើងស្រួលដកហើយនៅពេលដែលយើងលំហាត់ហ្នឹងយើងធ្វើមួយខាងស្ទាត់យើងព្យាយាមដូរដៃមួយខាងទៀតមកងាកខាងដៃយើងនៅក្រោយតិចច្រឡំងាកមកខាងនេះមិនដែរគឺវាជ្រះណាច្រឡំយើងងាកដៃខាងណាដែលយើងដៃនៅក្រោយយើងងាកមកខាងហ្នឹងយើងអាចអនុវត្តឲ្យបានច្រើនតិចបានអូខេបាយបាយតើបន្ទាប់ពីលំហាត់មុនយើងកាន់ក្តារធ្វើលំហាត់នៅក្នុងទឹកបែរដល់ទៅហាយើងហៀងហើយទៅអត់យើងមើលលំហាត់នឹងហើយឥឡូវយើងដល់លំហាត់បន្ទាប់គឺលំហាត់រៀនកាយដៃដើម្បីធ្វើលំហាត់នៅក្នុងទឹកបានយើងត្រូវមកធ្វើនៅលើគោកសិនដើម្បីឲ្យយើងវាថាយើងស្ទាត់នៅលើគោកតិចសិនណាពេលយើងចុះទឹកយើងអាចធ្វើបានយកហ្មងចាបន្ទាប់យើងគេងក្រោយអាងគេងកាប់មុខដៃមួយកាន់ក្តារចេះសិនអាចយើងកាន់7ចឹងសិនបានហើយមើលទៅក្រោមជើងយើងក៏តន់គួងជាមសដោកនៅស្ងៀមហើយមើលទៅក្រោមកាយងាកដកដង្ហើមបកដៃទៅវិញមើលទៅក្រោមកាយងាកដកដង្ហើមបកដៃទៅវិញមើលទៅក្រោមយើងអាចធ្វើលំហាត់នឹងបានកាយងាកដកដង្ហើមឲ្យស្មើគ្នាបកដៃទៅវិញមើលទៅក្រោមឲ្យស្មើគ្នាធ្វើមួយខាង10ដងបានពេលយើងធ្វើមួយខាងស្ទាត់ហើយយើងបែរមុខទៅខាងនោះម្ដងជើងមួយខាងនេះម្ដងហើយធ្វើ10ដងដូចគ្នាធ្វើឲ្យស្ទាត់ដើម្បីដល់ពេលយើងចុះទឹកទៅយើងអាចធ្វើបានហើយកុំភ្លេចដល់ពេលកាយហ្នឹងម្រាមដៃយើងបើទៅចិត្តកុំចំហបិទម្រាមដៃឲ្យចិត្តពេលកាយចូលម្រាមដៃទៅក្រោមកាយឲ្យដល់ក្រោយអស់ហើយងាកបត់ដៃទៅវិញយល់អត់ហាមមើលទៅមុខអានេះគឺសារដល់លោកគ្រូទៅការបញ្យល់ចឹងលោកគ្រូមើលទៅមុខតែលំហាត់ហ្នឹងហាមមើលទៅមុខទៀតលោកគ្រូធ្វើមួយមួយឲ្យមើលពេលយើងកាយហ្នឹងយើងកាយដល់ក្រោយណាមិនកាយត្រង់ពាក់កណ្ដាលនេះបោះទៅវិញក៏ខុសដែរយើងខាតហើយយល់អត់យើងកាយដល់ក្រោយអស់បែរងាកទៅដង្ហើមមើលទៅក្រោមវិញតាមលោកគ្រូធ្វើ5ដងឲ្យមើលឲ្យត្រូវអូខេយើងអាចធ្វើលំហាត់នឹងឲ្យស្ទាត់បានធ្វើមួយខាង10មួយខាង10ឬក៏យើងក៏ថាអត់ស្ទាត់ទេយើងអាចធ្វើមួយខាង20ក៏បានដែរដោយសារតែវាស្រួលដែរយើងធ្វើលើគោកដើម្បីដល់ពេលយើងចោលទឹកទៅយើងធ្វើលំហាត់បន្ទាប់បានស្ទាត់យកមកការពេលលំហាត់មុនយើងរៀនកាយដៃក្នុងទឹកក្រោយទៅនឹងកាយដៃនៅលើគោក sorry រៀនកាយដៃនៅលើគោកធ្វើលំហាត់ជាមួយនៅគោកយើងដេកបដោយអាងកាប់មុខហើយកាយដៃមួយខាងឥឡូវយើងមកធ្វើអនុវត្តយើងមកអនុវត្តនៅក្នុងទឹកម្ដងទី1យើងកាន់ដៃទាំងពីរគឺជើងធម្មតាសិនតែលំហាត់ហ្នឹងបញ្ជាក់ម្ដងទៀតយើងកាយបានតែម្ដងមួយខាងណាយើងធ្វើទៅមួយខាងធ្វើមួយខាងស្ទាត់ហើយខ្ញុំធ្វើមួយខាងទៀតបានកាន់ដៃទាំងពីរមើលទៅក្រោមហើយយើងកាយដៃមួយខាងទៀត លំហាត់នឹងសំខាន់បំផុតគឺយើងជាមកាយងាកស្មើគ្នា បោះដៃទៅវិញមើលទៅក្រោមឲ្យស្មើគ្នាយើងហាមមើលបញ្ចិតទៅមុខឬក៏មើលទៅមុខព្យាយាមមើលស្លឹងមើលទៅបាត់អាងដើម្បីឲ្យខ្លួនយើងតែស្មើល្អបើយើងហ៊ានតែបញ្ចិតទៅមុខខ្លួនយើងអត់សូវល្អទេហាងលិចអីចឹងមើលទៅបាត់ក្រោមឲ្យត្រង់ណាហើយមួយទៀតហាមអត់បែរស្មាទេយើងងាកតកអញ្ចេះហើយកាយដៃឃើញតឹងអត់ឃើញពិបាកអត់នេះតឹងឯងព្យាយាមអាកែកាយដៃមកបែរស្មាមើលទៅលើមេឃបោះដៃទៅវិញមើលទៅក្រោមតែយកអត់បែរស្មាទេកាយដៃមកងាករួចឲ្យងាកផុតទឹកអញ្ចឹងចំណុចសំខាន់យើងដកដង្ហើមរួចកន្លែងហ្នឹងទៅការកាយមកបែរស្មាបន្តិចហើយយើងអាចធ្វើមួយខាង10ម៉ែត្រមួយខាង10ម៉ែត្រធ្វើតស្ទាត់បាទចូលដល់លំហាត់ថ្មីបន្ទាប់មួយទៀតកាលពីវីដេអូមុនយើងបានរៀនកាយដៃទៅអត់កាយដៃមួយខាងមួយខាងងាកដកដង្ហើមមកចៅអត់ឥឡូវយើងមករៀនលំហាត់ចឹងដែរតែយើងធ្វើដៃទាំងពីរខាងណាកាយមួយខាងងាកមួយខាងកាយស្ដាំងាកស្ដាំកាយឆ្វេងងាកឆ្វេងតោះមកមើលលោកគ្រូទាំងអស់គ្នាណាជាទៅចំណុចសំខាន់លោកគ្រូនិយាយណាស់ណាយើងព្យាយាមពេលកាយមកបែរស្មាទៅជាមួយដើម្បីយើងស្រួលហើយដង្ហើមយើងកុំផ្លុំរហូតមើលទៅក្រោមទប់ដង្ហើមឲ្យបាន3វិនាទីឬក៏5វិនាទីឬក៏យើងចាំពេលយើងអស់ខ្យល់ចាំយើងងាកម្ដងក៏បានដែរគឺតែយើងផ្លុំខ្យល់រហូតធ្វើឲ្យរឿងយើងលិចឯក្នុងការហាទឹកយល់អត់ចង់ព្យាយាមធ្វើលំហាត់នឹងកាយដៃសងខាងមកកាយមួយខាងងាកមួយខាងកាយមួយខាងងាកមួយខាងបើសិនជាយើងគិតថាដៃខាងណាស្រួលដៃខាងណាយើងថាយើងដកដង្ហើមស្រួលលំហាត់បន្ទាប់យើងអាចរើសទៅមួយខាងយើងអាចដកទៅមួយខាងយើងអាចដកទៅសងខាងចឹងរហូតបានទេបន្ទាប់ពីយើងរៀនកាយដៃកាន់ក្តារណាលំហាត់មុនយើងកាយដៃកាន់ក្តារសងខាងកាយមួយខាងងាកមួយខាងកាយមួយខាងងាកមួយខាងហើយចុងវីដេអូលោកគ្រូបាននិយាយថាបើយើងស្ទាត់ខាងណាយើងអាចដកយកខាងហ្នឹងឥឡូវដោយសារតែលោកគ្រូប្រកែកខាងស្ដាំអញ្ចឹងលោកគ្រូងាកទៅខាងស្ដាំហើយអញ្ចឹងដល់ពេលដែលយើងចាប់ដើមដំបូងយើងកាន់ដៃឆ្វេងកាយដៃឆ្វេងមុនកាយដៃឆ្វេងឲ្យដកដង្ហើមដៃស្ដាំងាកដកដង្ហើមបើសិនជាយើងឲ្យជំនាញខាងស្ដាំយើងគិតថាយើងងាកខាងស្ដាំយើងត្រូវការកាយដៃឆ្វេងមុនណាតែឧទាហរណ៍បើយើងដកដង្ហើមឆ្វេងយើងមកកាយដៃស្ដាំមុនទុកពេលមួយខាងអត់ដកដង្ហើមមួយខាងងាកដកដង្ហើមចាំលោកគ្រូនិយាយណាចាំមើលលោកគ្រូធ្វើឲ្យមើលយើងលំហាត់ហ្នឹងសំខាន់ណាស់តែយើងធ្វើលំហាត់ហ្នឹងយើងចេះហែទៅធ្វើលំហាត់ហ្នឹងស្ទាត់មានអារម្មណ៍ថាស្រាលខ្លួនយើងអាចប្រឡែងក្តារយើងហែបានហើយដោយសារតែលំហាត់ហ្នឹងលំហាត់ចុងក្រោយហើយយើងព្យាយាមទៅចាំថាមួយខាងយើងកាយមកអត់ដកដង្ហើមមួយខាងទៀតកាយមកងាកដកដង្ហើមស្មើគ្នាមកដល់ទៅវិញមើលទៅក្រោមហាមមើលទៅមុខហាមស្មារតីយើងស្មាទុនកាយមកមិនអាចនឹងស្មាទៅដែរហើយជើងយើងរក្សាឲ្យជាប់ពីលំហាត់មុនមុនមកយើងបានរៀនជើងច្រើនទេតើយើងព្យាយាមគោះជើងឲ្យជាប់មកហើយយើងអាចហែបានហើយកាលពីវីដេអូមុនយើងបានរៀនកាយដៃទៅកាយដៃមួយខាងអត់ដកដង្ហើមប្រើជាមួយក្តារមួយខាងទៀតងាកដកដង្ហើមឥឡូវដោយសារយើងធ្វើលំហាត់នឹងស្ទាត់ហើយយើងអត់ចាំបាច់ប្រើក្តារទេដោយសារលោកគ្រូដកដង្ហើមខាងឆ្វេងអញ្ចឹងដៃលោកគ្រូដាក់ខាងលោកគ្រូដកដង្ហើមខាងស្ដាំ sorry លោកគ្រូដកដង្ហើមខាងស្ដាំអញ្ចឹងលោកគ្រូដាក់ដៃឆ្វេងនៅពីក្រោមដៃឆ្វេងនៅក្រោមពេលចាប់ដើមដំបូងតែដៃឆ្វេងមួយអត់ដកដង្ហើមហើយដាក់ដៃឆ្វេងពីលើដៃស្ដាំវិញយល់អត់តមកតែដៃស្ដាំងាកដកដង្ហើមដាក់ដៃស្ដាំទៅលើដៃឆ្វេងវិញយើងឆ្លាស់បដូរគ្នាទៅអញ្ចឹងរហូតណាដៃឆ្វេងអត់ដកដង្ហើមដៃស្ដាំគេដកដង្ហើមតែបើសិនជាអ្នកទាំងអស់គ្នាដកដង្ហើមឲ្យឆ្វេងអ្នកទាំងអស់គ្នាដកដង្ហើមផ្ទុយពីលោកគ្រូបានអត់អីទេតែជាមួយលោកគ្រូហែមើលទាំងអស់គ្នាដល់ពេលដែលយើងចេះធ្វើលំហាត់នឹងស្ទាត់ហើយយើងអាចអត្រាអនុវត្តឲ្យបានច្រើនអនុវត្តឲ្យបានច្រើនយូរៗទៅយើងកាន់តែហែល្អទៅល្អទៅហើយនេះគ្រាន់តែជាមូលដ្ឋានគ្រឹះដំបូងនៃការហែទឹកណាបើសិនជាយើងចង់ហែខ្លាំងយើងព្យាយាមអនុវត្តឲ្យច្រើនហែបច្ចេកទេសឲ្យច្រើនទៀតកែដៃយើងអាចរៀនតែ5 6ម៉ោងយើងអាចហែស្អាតបានទេបើសិនជាចង់ហែស្អាតទៅការចំណាយពេលយ៉ាងយូរតិចហើយព្យាយាមធ្វើអនុវត្តតែតែតែបានល្អហើយត្រូវមានគ្រូជំនាញដើម្បីឲ្យគាត់ព្យាយាមកែបច្ចេកទេសយើងឲ្យត្រូវកាន់តែស្អាតណា